ក្រុមហ៊ុនជប៉ុនធំធំបានរៀបចំខ្លួនរួចហើយសម្រាប់វិនិយោគរយៈពេលវែងនៅកម្ពុជាគណៈការិយាល័យលំដាប់អន្តរជាតិមួយបានដាក់ចូលក្នុងទីផ្សារវត្តមានអគារការិយាល័យលំដាប់អន្តរជាតិថ្មីមួយលើមហាវិថីព្រះនរោត្តមនឹងការសាងសង់យ៉ាងសកម្មនៃគម្រោងផ្សារទំនើប Aeon Mall ទី3ដែលមានតម្លៃ260លានដុល្លារអាមេរិកបាននឹងកំពុងឆ្លងបញ្ចាំងពីទំនុកចិត្តរបស់អ្នកវិនិយោគិនជប៉ុននៅកម្ពុជារួចហើយក្រុមហ៊ុនជប៉ុនជាច្រើនបាននឹងកំពុងត្រៀមខ្លួនចូលមកកម្ពុជាបន្ទាប់ពីបញ្ចប់វិបត្តិជំងឺ COVID-19 គណៈក្រុមហ៊ុនដែលបានចូលមករួចហើយត្រៀមពង្រីកមូលដ្ឋានវិនិយោគរបស់ពួកគេនៅកម្ពុជាដែលបច្ចុប្បន្នអាគារការិយាល័យសន្តាគារអផាតមិនផ្សារទំនើបមន្ទីរពេទ្យទីលានវាយកូនគោលជាដើមត្រូវបានអ្នកវិនិយោគជប៉ុនបានវិនិយោគនៅកម្ពុជារួចទៅហើយជាពិសេសថ្មីៗនេះក្រុមហ៊ុនមានជំនាញផ្នែកអភិវឌ្ឍលំនៅឋានធំមួយនៅប្រទេសជប៉ុនបាននឹងកំពុងត្រៀមបង្ហាញគម្រោងពួកគេជាលើកដំបូងលើផ្លូវជាតិលេខ3ដែលមានចម្ងាយប្រមាណ20គីឡូម៉ែត្រពីរាជធានីភ្នំពេញអ្នកស្រាវជ្រាវសេដ្ឋកិច្ចនៃរាជបណ្ឌិតសភាកម្ពុជាលោកបណ្ឌិតហុងវណ្ណៈបានមានប្រសាសន៍ថាការមកដល់របស់វិនិយោគជប៉ុននៅកម្ពុជានិងប្រទេសណាមួយបានបង្ហាញពីទំនុកចិត្តរបស់អ្នកវិនិយោគជប៉ុនលើប្រទេសនោះពិសេសវាឆ្លុះបញ្ចាំងនៅបរិយាកាសវិនិយោគនៅប្រទេសនោះមានភាពល្អប្រសើរទាំងការរីកចម្រើនសេដ្ឋកិច្ចក៏ដូចជាបទដ្ឋានច្បាប់គតិយុត្តនានាដែលមានសមស្របដែលគ្មានភាពស្មុគស្មាញដល់ការរកស៊ីរបស់ពួកគេលោកបន្តថាជាមួយនឹងការកែតម្រង់ជាបន្តបន្ទាប់របស់រាជរដ្ឋាភិបាលយើងសង្ឃឹមថាវិនិយោគិនជប៉ុននឹងមកកាន់កម្ពុជាកាន់តែច្រើនក្នុងពេលឆាប់ៗនេះពិសេសក្រោយវិបត្តិជំងឺ COVID ត្រូវបានបញ្ចប់សេតវិទូមីកល្យានទីប្រឹក្សាជាន់ខ្ពស់នៃឧត្តមក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិបានថ្លែងឲ្យដឹងកាលពីពេលថ្មីៗនេះថាវត្តមានរបស់វិនិយោគិនជប៉ុនកាន់តែច្រើនកាលណាកាន់តែល្អកាលនោះព្រោះអ្នកវិនិយោគជប៉ុនមុនចូលប្រទេសណាមួយពួកគេស្ទាបហើយស្ទាបទៀតដើម្បីប្រកាសថាប្រទេសដែលពួកគេទៅវិនិយោគគ្មានហានិភ័យនិងអាចទុកចិត្តបានលោកបន្តទៀតថាការចាប់ផ្ដើមជើងហោះហើររបស់ក្រុមហ៊ុនអាកាសចរជប៉ុន ANA Airlines កន្លងមកបានធ្វើឲ្យទំនាក់ទំនងការទូតនិងនយោបាយកម្ពុជាជប៉ុនផ្លាស់ប្ដូរជាប្រវត្តិសាស្ត្រលោកបន្តថាបើគិតរហូតមកដល់ពេលនេះជប៉ុនបានក្រាលមូលដ្ឋានសម្រាប់ការវិនិយោគរយៈពេលវែងនៅកម្ពុជារួចទៅហើយជាមួយនឹងគោលនយោបាយបើកចំហជើងមេឃការកែតម្រង់ជាបន្តបន្ទាប់កម្ពុជាបានក្លាយជាកូនក្រមុំមួយកម្ពុជាបានក្លាយជាគោលដៅវិនិយោគរបស់វិនិយោគិនអន្តរជាតិដោយសារកម្ពុជាមានច្បាប់ដែលលើកទឹកចិត្តវិនិយោគិនបរទេសដែលអាចបើកក្រុមហ៊ុនដោយបោះទុន 100% ដោយខ្លួនឯងបានកម្ពុជាបានអនុម័តច្បាប់សមាហរណកម្មសិទ្ធិឆ្នាំ2010ដែលអនុញ្ញាតឲ្យជនបរទេសអាចទិញផ្ទះពីជាន់ទី1ឡើងទៅកម្ពុជាបានរៀបចំប្រព័ន្ធច្បាប់ពន្ធដែលគ្មានលក្ខណៈស្មុគស្មាញនិងសម្រួលដល់ការនាំចេញនូវប្រាក់ចំណេញទៅប្រទេសរបស់ខ្លួនបានជាដើម។